ឲ្យតអ្នកក្រឲ្យបានចាំមីនឹងឆ្ងាយទៀតដល់ហើយអូដាក់ចាស់នេះតានេះផ្ទះអញយើងដល់ថេះនេះក្រវាក្រនៅផ្ទះហត់ មន់ថ្ងៃហ្នឹងពងទៀតឯតានេះអើយរ ក្រនៅផ្ទះអញអ្នកក្រ អូនណាមរើអីអូយចុះទៅមើលសិនអូអ្នកស្រីតាអ្នកស្រីមករអីហ្នឹង យើងអើយអាំអាំអាំមានរើអីអាំអាំទាលុយហ្នឹងណាពាក់អីមិនក៏ស្ពិតមែនហ៎ពាក់ទៅម៉ាន់នៅសោះនោះយូនោះយូ ហើយខ្ញុំសុំទោសអ្នកស្រីដោយសារខ្ញុំមករលុយមិនសូវបានហ្នឹងហើយថ្ងៃនេះក៏ខ្ញុំអត់មានលុយដែរអ្នកស្រីខ្ញុំមានតែ2000អ្នកស្រីយកអត់ យើងមិនយកទេ2000យកទៅធ្វើឲ្យស្អែកកើត អ្នកស្រីខ្ញុំមានតែ2000ហ្នឹងឲ្យខ្ញុំធ្វើមិនទៅចឹង ហើយជួននេះឯងណាដល់សុំទៀនឲ្យរើលុយបានច្រើនទៅ អ្នកស្រីខ្ញុំទៅធ្វើអញ្ចឹងមិនកើតទៅខ្ញុំមករកស៊ីមួយថ្ងៃមួយថ្ងៃមិនទាន់បានផងឥឡូវជីទៅចុះខ្ញុំយកពងទាពងមាន់នេះយកទៅលក់ឲ្យលោកបានប្រាក់យកមកសងអ្នកស្រីបានអត់ បើស្អែកក៏បានដែរនឹងងាយតាមមកទៀតហើយបើគ្មានលុយសមសមសមអានទេអានដុតផ្ទះនឹងចោល ខ្ញុំដឹងហើយអ្នកស្រី ទៅសិននឹងចឹង ហើយអ្នកស្រីមកទាលុយទៀតហើយហើយល្ងាចក៏មកទាទៀតអូយរកយកពងមាន់ទៅលក់សិន ណាមានលុយមិនដេកប៉ាក់អញថាចាក់លុយលេងតំទិញសើមានលុយទៅដែរឥឡូវមានតែយកលុយក្នុងកដុំនឹងឯង ថ្ងៃនេះលក់ពងទាដាច់អស់រលីងហើយរកទៅផ្ទះសិនហើយ អឺនឹងនិយាយទៅតានឹងត្រូវតែទាលុយមិនស្អីគេសោះអឺជួបមីនិនល្មម អូអ្នកស្រីតាអ្នកស្រីអ្នកស្រីមកមានការអ្វី មកទាលុយមកធ្វើសួរមកទាលុយនេះណា អូអ្នកស្រីថ្ងៃយក20000បានអត់ខ្ញុំលក់បានតែ2ពងទាបានតែ20000ហ្នឹង 20000យកថាអីកែញោម ហឹមវាគ្រាន់មកជាងព្រឹកមិញខ្ញុំព្រឹកមិញខ្ញុំឲ្យតែ2000ផងហើយឥឡូវខ្ញុំឲ្យដល់20000មិនយកទៀតមិនដឹងថាម៉េចទេបើគ្មានបងគ្នាមានលុយតែ20000នឹងឯងឲ្យមកហាក់ចង់អ្នកស្រី តែចឹងហើយ ចឹងមែនជាពាក់លុយគេគេមកសងរត់គេមកទារត់តែថ្ងៃចឹងណាហើយឥឡូវនេះខ្វះគាត់តែ2000ទៀតទេចង់យកទៀតឲ្យ20000ហើយនៅខ្វះតែ2000សោះមិនចង់យកទៀតណាចឹងណាឯងក្រចឹងដល់ពេលជាពាក់លុយគេរលុយ100គ្មានឥឡូវនៅសល់តែ2000ទៀតដែរធូរទ្រង់តិចឯងមកឡើយអ្នកស្រីមាត់រន្ទះនឹងមកទាទៀតហើយហត់ហត់ទៅនិយាយជាមួយនឹងអ្នកស្រីហ្នឹង តែសំណាងថ្ងៃនេះបានពងមន់លក់ហើយនឹងពងទាលក់គ្រាន់ខំអីគ្មានបាន100ឲ្យលក់សងអ្នកស្រីហ្នឹងអ្នកស្រីហ្នឹងដុតតែឯងចោលទៀតហើយឥឡូវរកទៅមើលពងមន់ពងកូនមន់កូនទាទៀតសិនហាមេទាមេមន់មានពងទៀតអត់ អេ